យើងនិយាយពីលោកសុកអេសានហ្នឹងគឺជាអត់ជឿតែពេលយើងពិបាកស្ដាប់ហើយតែយើងជារឿងដែលថាយើងហួសពីអស់សំណើចទៅទៀតហ្នឹងពីព្រោះខ្ញុំធំនិយាយខ្លួនឯងថាបើសិនជាខ្ញុំឡើងជានាយករដ្ឋមន្ត្រីនៅប្រទេសកម្ពុជាហ្នឹងខ្ញុំនឹងតែងតាំងលោកសុកអេសានហ្នឹងជារដ្ឋមន្ត្រីក្រសួងគូសាការធំបំផុតហើយពាក់ផ្កាយធំជាងគេបំផុតពីព្រោះគាត់និយាយយកសំយកគឺថាយកពេលរស់តែម្នាក់គាត់ហ្នឹងគឺថាហើយខំស្អប់គាត់ទៅគឺបើយើងលមមកស្អប់ទៅគឺថាជឿទាំងស្រុងហ្មងហើយគឺថាគាត់និយាយអីក៏សំដែរគឺសំរុំតាមតែរបៀបរបបដែលគាត់ចង់ឲ្យយល់ពួកមកនិយាយថាអតិថិជនដូចគេថប់ចោលប្រកាសឬក៏គេចាប់ថ្នាក់ពីរឿងថាណាគ្រួសារលោកហ៊ុនសែនឬក៏អ្នកណាទាំងអស់តែតាក់ទងជាមួយនឹងគ្រួសាររបស់ឬរបស់អ្នកដែលមានអំណាចឬអ្នកដែលកាន់អំណាចហ្នឹងគឺថាមានធ្វើអំពើពុករលួយគេថាគៀបសង្កត់ខាងផ្នែកយ៉ាងថាជំនួយខាងផ្នែកពាណិជ្ជកម្មខាងផ្នែកសេដ្ឋកិច្ចទាំងអស់ហ្នឹងហើយគាត់ឆ្លើយមកជុំហើយជួយកូនចៅលោកហ៊ុនសែនហ្នឹងគឺថាមិនអាចរកស៊ីបានទេអញ្ចឹងហើយនិយាយមកគឺថាយកសំហ្មងថាគាត់ថាកូនអ្នកធំក៏គេអាចមានសិទ្ធិទៅរកស៊ីដែរយើងដឹងហើយត្រូវរកស៊ីហើយប៉ុន្តែយើងរកស៊ីមានបាក់បង់ពុនត្រឹមតែចង់ក្រាប់ទេឬក៏យើងគិតថាយើងមានលទ្ធភាពមានសិទ្ធិដល់កេងប្រវ័ញ្ចគឺថាអានឹងមុខលវាយហ្នឹងគឺថាអញស៊ីដាច់មុខទាំងអស់ស៊ីរហូតស៊ីរហូតដល់ចៅឯងទៅទៀតគ្មាននរណាមកអាចតវ៉ាដេញថ្លៃឬក៏ទាមទារអត់មានតម្លាភាពអីទេអញមិនបង់ពុនក៏សាច់តែអញបាទអញនោះអោះហើយបើគាត់និយាយថាគាត់និយាយយកសំចាំមិនថាអឺលោកហ៊ុនសែនមិនទាំងគួរតែងតាំងគាត់ក៏អធំជាងនឹងទៅទៀតបាទព្រោះគាត់ភូតនោះគាត់ភូតព្រោះភូតសំហើយភូតតយូយូគាត់ជឿខ្លួនឯងគឺជឿទាំងអស់គ្នាមកគំគេនឹងទៅបាទហើយដូចជាមិននិយាយថាបើការដែលថាគេធ្វើតន្តគេដាក់តន្តកម្មគេប្រមានប៉ុណ្្នឹងហើយហើយបើយើងមានគេថាសង្គមជាតិជាមនុស្សជាការក្នុងគណៈថាយើងជាអ្នកដឹកនាំយើងជាអ្នកទទួលខុសត្រូវឬក៏យើងតើយើងនឹងមានប្រតិកម្មប្រអសន្តោសប្រតិកម្មរបៀបការឡើងវងវាងឡើងកតេកតើឬក៏ចេញយៈឬក៏គេថាទៅដាក់ទណ្ឌកម្មឬណាឬក៏អីណាធ្វើឲ្យមានចលាចលឲ្យកាន់តែខ្លាំងឡើងទាំងទៀតឬក៏ធ្វើថាបំបែកការយកចិត្តទុកដាក់នៅពីរឿងហ្នឹងបើកើតជាមានរឿងអីសាយសូវឬរឿងគេថាវិញលកោនអីណាមវាយប្រឡប់អីយ៉ាងមិនទៀតក៏មិនដឹង